សូមជូនរឿងសុបិនស្នេហ៍ខែរនោចភាគទី1វិចារស្មីធម្មជាតិដែលនៅជុំវិញខ្លួនយើងរមែងតែងតែមានសម្រស់មិនដូចគ្នានោះទេយ៉ាងណាមិញដួងចិត្តដែលបានផ្ដោតទៅលើការសុបិនអ្វីមួយហើយនោះវាមិនដែលបានសមតាមប្រាថ្នាឡើយជីវិតពិតជាល្វីងជូរចត់ណាស់ហេតុអ្វីបានជាព្រំលិខិតកំណាចម្លេះធ្វើឲ្យយើងទាំងពីរជាឪពុកមាសនិងក្មួយទៅវិញតើសេចក្តីស្នេហាគេអាចធ្វើបានទេទៅលើក្មួយស្រីរបស់ខ្លួននោះពិតជាមិនអាចទៅរួចឡើយបងខុសហើយព្រោះបងមិនសមជាមនុស្សសោះដែលបងបានដាក់ចិត្តស្រឡាញ់ទៅលើអូនទោះបីជារាប់ឆ្នាំទៅហើយស្នេហ៍របស់បងមិនខុសពីស្នេហ៍ខែរនោចនោះទេបងមិនអាចរស់នៅដោយគ្មានរូបអូនបានឡើយបងសម្លាញ់អូនសុំទោសទៅចុះទោះបីជាស្នេហ៍របស់បងនៅក្នុងសុបិនក៏ដោយក៏អូនគិតថាពេលវេលាមិនអាចនឹងធ្វើឲ្យយើងបែកគ្នាបានឡើយតែបងអើយទេវតាលោកពិតជាមិនប្រណីដល់ស្នេហ៍យើងមែនតែអូននៅស្រឡាញ់បងជានិច្ចអូនមិនអាចរស់ដោយគ្មានបងបានទេអូនស្រឡាញ់បងណាស់សូមឲ្យសុបិនរបស់បងក្លាយទៅជាការពិតទៅចុះអ្នកនិពន្ធតមនីស្មីទេពធីតាសាលាច្បាប់ទិវាមហាសបាយគឺជាពេលវេលាមួយដែលយុវសិស្សគ្រប់រូបតែងតែទន្ទឹងជាយូរថ្ងៃមកហើយនោះក៏បានឈានចូលមកដល់ដែរថ្ងៃនេះនៅក្នុងមហាវិទ្យាល័យច្បាប់មានរៀបចំពិធីជប់លៀងមួយយ៉ាងអកថាដើម្បីជាកិច្ចបញ្ចប់ឆ្នាំរបស់និស្សិតផ្នែកច្បាប់និងរដ្ឋបាលនៅក្នុងទីធ្លាខាងមុខមហាវិទ្យាល័យមានរៀបចំតុបតែងលម្អទៅដោយផ្កាស្រស់ព័ទ្ធជារាងរង្វង់មូលមើលទៅពិតជាគួរឲ្យមនោរម្យណាស់ខ្សែភ្លើងតូចៗដែលចងជាប់ជាមួយនឹងសសររាងចាំងចោលពន្លឺព្រិចព្រិចប្រដេញគ្នាមិនខុសពីអំពិលអំពែកដែលហើរចុះហើរឡើងក្នុងពេលរាត្រីនោះឡើយនៅតាមចន្លោះសួនច្បារមានរៀបចំតុកៅអីដាក់យ៉ាងមានរបៀបដោយស្នាដៃរបស់និស្សិតជាមួយនឹងពួកចុងភៅដែលធ្វើតាមបញ្ជារបស់ប្រធាននិស្សិតម្នាក់នៅជ្រុងខាងកើតមានឆាកតន្ត្រីយ៉ាងធំអមទៅដោយផ្ទាំងពីក្រោយមានឆ្លាក់អក្សរទឹកមាសជាខេមរៈភាសានិងភាសាអង់គ្លេសជាកិច្ចស្វាគមន៍ចំពោះភ្ញៀវកិត្តិយសទាំងឡាយដែលបានមកចូលរួមនេះម៉ោងប្រហែលជា5ជាងទៅហើយអស់លោកជាភ្ញៀវកិត្តិយសនិងលោកសាស្ត្រាចារ្យសកលវិទ្យាធិការរងគ្រប់មហាវិទ្យាល័យដែលក្រុមនិស្សិតយើងបានអញ្ជើញមកចូលរួមនេះបានចូលមកដល់ខាងក្នុងបរិវេណពិធីជាបន្តបន្ទាប់និស្សិតនារីចំនួន5នាក់ដែលមានសម្រស់ជាងគេនៅក្នុងមហាវិទ្យាល័យកំពុងឈរទទួលភ្ញៀវទាំងទឹកមុខស្រស់ញញឹមរីករាយជាទីបំផុតដោយតន្ត្រីចាប់ផ្ដើមប្រគំកំដរភ្ញៀវជាមួយនឹងការបរិភោគអាហារយ៉ាងសានសបាយរីករាយចេះតែបន្តទៅមុខជារៀងរហូតដល់ម៉ោង7យប់ស្នូលផ្ទះដៃយ៉ាងកងរំពងបានមិនលើឡើងព្រមនឹងភ្ញៀវកិត្តិយសទាំងអស់ចោលភ្នែកក្រឡេកមើលទៅលើឆាកតន្ត្រីនិស្សិតស្រីរូបស្រស់ម្នាក់ឡើងទៅលើវេទិកាក្រោមខ្សែចាក់ខោមនុស្សគ្រប់គ្រប់គ្នាថ្លែងសន្ទរកថាជាភាសាខ្មែរនិងអង់គ្លេសយ៉ាងពិរោះរណ្ដំជាតំណាងឲ្យនិស្សិតដែលត្រូវបញ្ចប់វគ្គនេះសាស្ត្រាចារ្យក្មេងៗនិងភ្ញៀវជាច្រើននាំគ្នាកែលុយសួរខ្សឹបខ្សៀវគ្នាយ៉ាងអង្គងដោយមិនដឹងថានារីរូបស្រស់នេះជាកូនចៅរបស់នណាឡើយព្រះអើយនាងម្នាក់នេះពិតជាស្អាតអស្ចារ្យមែនមិនដែលឃើញទេសម្បីបបកញ្ញាសាប៊ូលុចក៏មិនបានមួយចំណិតយ៉ាងនេះដែរ
តើជាកូនចៅអ្នកណាដែរទៅណាពិតមែនហើយខ្ញុំធ្លាប់ឃើញស្រីស្អាតនៅប៉ុស្តិ៍ទូរទស្សន៍ក៏មិនបានពាក់កណ្ដាលយ៉ាងណានិស្សិតម្នាក់នេះពិតជាស្អាតមែនណាពួកលោកសាស្ត្រាចារ្យដែលនៅមហាវិទ្យាល័យផ្សេងនាំគ្នាសរសើរពីសម្រស់ដ៏កំពូលរបស់និស្សិតរូបនេះព្រមជាមួយនឹងលោកសកលវិទ្យាធិការឡើងជូនបាច់ផ្កានិងជូនពររួចមកនាងអនលំទូនគោរពស័ក្តិសមជានារីខ្មែរមិនខុសមែនស្នោផ្ទះដៃបានមិនលើឡើងមួយសារទៀតព្រមជាមួយនឹងដំណើរចំហ៊ានបោះចុះទៅលើវេទិកាមួយមួយដើរមកខាងក្រោមដោយមានក្រុមនិស្សិតស្រីស្រីចេញមកទទួលយ៉ាងអឹកអាថឹកអេអាដេវីគ្នាពិតជាសំសសើរឯងតែម្ដងហើយវ៉េចំជាអស្ចារ្យមែនតែម្ដងហើយដេវីឯងថ្លែងសន្ទរកថាបានពីរោះណាស់និយាយគ្មានទៅអ្វីបន្តិចសោះពិធីក៏ល្មមល្មមចាញ់ឯងដាច់ហើយវ៉េស្រស់ស្រីដេវីជានារីដែលឡើងថ្លែងសន្ទរកថាមុននេះធ្វើមុខញឹមញឹមទាំងមើលទៅភ្ញៀវកិត្តិយសទាំងអស់ដែលបានមកចូលរួមធីតាមានវ័យ19ឆ្នាំជានិស្សិតឆ្នាំទី1នៃសាលាច្បាប់នេះហើយជាបុត្រីទូលរបស់លោកភក្តីនិងលោកស្រីសោភាជាពាណិជ្ជករដែលមានឈ្មោះបោះសម្លេងគួរសមដែរសោភីតាពេលណាបើឯងត្រឡប់ទៅផ្ទះវិញចំណែកគ្នាក៏ទៅផ្ទះឥឡូវនេះហើយណាឯងតែជាមួយនឹងគ្នាដែរទេសោភីជានិស្សិតដែលរៀនជាមួយនឹងស្រស់ស្រីមើលមុខមិត្តនារីបន្តិចទៅស្រដីឡើងហាហេតុអីបានជាឯងប្រញាប់ម្លេះដេវីនៅរួមលេងជាមួយនឹងពួកយើងសិនតើព្រោះស្អែកជាថ្ងៃដែលយើងត្រូវបែកគ្នាទៅហើយឯងមិនដឹងទេទេដេវីក្រវីក្បាលនាងមើលទៅមុខមិត្តទាំងអស់បន្តិចទៅបោះចំហៀនដែលចេញសម្ដៅមាត់ទ្វារតែសោភីស្រែកខ្វាត់នាងជាបន្ទាន់ដែរឈប់សិនដេវីស្រស់ស្រីទប់ចំហៀនងក់តើមានការអីមែនទេសូភីសូភីបូចមាត់ទៅមាត់បង្អួចអ្នកគាមួយដែលនៅឆ្វេងដៃរបស់នាងឯងមើលទៅបង្អួចនោះទៅមើលតើនរណាគេដែលអង្គុយនៅលើនោះដេវីងាកតាមចង្អុលដៃរបស់មិត្តនារីពិតមែនហើយយុវៈសង្ហាមួយរូបកំពុងអង្គុយអែបនឹងបង្អួចដៃកាន់ហ្គីតាដេញបាត់ថ្ងៃស្អែកបែកគ្នាទាំងទឹកមុខស្រពោនហាក់ដូចជាមិនចាប់អារម្មណ៍នឹងកម្មវិធីនេះសោះកែវភ្នែករបស់គេសម្លឹងមើលទៅដេវីយ៉ាងស្រទន់តាំងពីនាងនៅលើវេទិការហូតមកម្លេះដេវីអនមុខចុះរួចបន្តដំណើរទៅមុខទៀតតាមទីធ្លារបងមហាវិទ្យាល័យសុភីឯងនៅសប្បាយនឹងពួកគេចុះគ្នាទៅបងឯងហើយណាអឺបើខ្វាត់ឯងមិននៅទៅហើយតាមចិត្តរបស់ឯងចុះគ្នាទៅក្នុងវិញហើយណាអរគុណហើយសុភីដែលវាដែលចេញមកឈរនៅលើចិញ្ចើមថ្នល់រេរាហាក់ដូចជាកំពុងរង់ចាំដានាម្នាក់មកទទួលនាងយ៉ាងដូចនោះដែរមានវាលើកដៃមើលនាងលកាម្ដងស្រាប់តែដេវីកំឡោះសំណាងដែលនៅដៃកាន់ហ្គីតាមិនដឹងជាដាតាមនាងពីថ្មណាមកទេស្រែកហៅនាងពីខាងក្រោយមួយរំពេចដេវីស្រីស្រស់បែរមកញញឹមដាក់គេយ៉ាងស្ងួតដាក់អ្នកកំឡោះដេវីមិនបានជាបញ្ញាប់ត្រឡប់ទៅផ្ទះវិញម្ល៉េះមិននៅបន្តការសុភ័យជាមួយនឹងពួកគេសិនទេឬខ្ញុំមានការរវល់មិនបាននៅទេសំណាងយុវៈកំឡោះធ្វើមុខញញឹមតែរាងស្រពោនជានិស្សិតដែលរៀននៅមហាវិទ្យាល័យជាមួយនឹងដេវីដែរអ្នកកំឡោះម្នាក់នេះបានលួចស្រឡាញ់ដេវីជាយូរមកហើយតែឱកាសដូចជាមិនអំណោយផលដល់គេសោះទៅតែពេលនេះដែលគេអាចចរចាជាមួយនឹងស្រស់ស្រីបានតែពីអ្នកតតល់យ៉ាងនេះអ្នកកំឡោះសំណាងមើលមុខដេវីបន្តិចទៅបន្លឺពាក្យ
មួយមួយដេវីអាចឲ្យខ្ញុំសំសួរបន្តិចបានទេ?មានការអីដូចសំខាន់ណាស់មែនទេសំណាងសួរមកចោះខ្ញុំមិនប្រកាន់ទេវាកងឆ្នាំនេះដេវីគិតទៅលេងនៅឯណាដែរទៅលេងកាបកំពតបូកូឬមួយក៏កំពង់សោមដេវីក៏វិក្បាលតិចតិចអត់ទេសំណាងខ្ញុំទៅលេងនៅស្រុកកំណើតរបស់ខ្ញុំម្ដងព្រោះម្ដាយបានទៅលេងសោះតាំងពីខ្ញុំនៅតូចៗម្ល៉េះស្រុកកំណើតរបស់ដេវីនៅដល់ណាដែរតើឲ្យខ្ញុំសុំទៅលេងជាមួយផងបានទេស្រស់ស្រីគ្រាន់តែលឺពាក្យនេះនាងក្រវីក្បាលបដិសេធភ្លាមមិនអាចទេសំណាងស្រុកកំណើតរបស់ខ្ញុំនៅឆ្ងាយណាស់ក្រែងសំណាងពិបាកធ្វើដំណើរហើយខ្ញុំមិនចង់រំខានការដើរលេងរបស់សំណាងនេះណាសំណាងរៀងអេះហើយមិនតែងតើខ្ញុំអាចសួរសំណួរមួយទៀតតើដេវីអាចឲ្យខ្ញុំសុំសួរបានដែរទេសុំដេវីកុំប្រកាន់ណាដេវីនៅស្ងៀមព្រមជាមួយគ្នានោះរថយន្ត Long Cruiser មួយគ្រឿងបានមកដល់ឈប់ចំពីមុខស្រះស្រីសំណាងខ្ញុំលាសិនហើយដេវីឡើងទៅលើឡានតែងាកមកញញឹមដាក់សំណាងផងធ្វើឲ្យកំឡោះយើងខំប្រឹងញញឹមទៅរកនាងវិញលុះត្រាតែរថយន្តចេញទៅផុតបន្តុយភ្នែកភូមិគ្រឹះដ៏ធំជាងគ្រឹងមួយនៅក្នុងទឹកដីទួលគោខាងក្រោយសាលាបឋមសិក្សាទួលគោគឺជាវិឡារបស់លោកភក្តីនិងលោកស្រីសុភាពមាតាបិតារបស់កញ្ញាដេវីយើងដែលមានសួនច្បារស្រស់ស្អាតនៅចំពីមុខអាងហែលទឹកមើលទៅពិតជាគួរឲ្យមនោរម្យណាស់ស្រស់ស្រីបោះចំហ៊ានចូលមកក្នុងបន្ទប់ទទួលភ្ញៀវស្របនឹងពេលលោកស្រីជាមេត្តាកំពុងតែជជែកជាមួយនឹងភ្ញៀវស្រីម្នាក់ដែលនាងមិនធ្លាប់ស្គាល់សោះសំឡេងលោកស្រីស្រែកហៅកូនពេលដែលឃើញនាងដែលចូលមកដល់ដេវីកូនត្រឡប់មកវិញហើយចូលមកនៅបន្តិចសិនមកកូនស្រស់ស្រីរៀបនឹងដាឡើងទៅបន្ទប់នាងទៅហើយទទួលលឺសំឡេងមេត្តាស្រែកហៅនាងក៏ដាចូលទៅរកជាមិនទាន់ជំរាបសួរមិញឯងទៅកូនស្រីក្មួយសុំជំរាបសួរណាមិញមិញយើងសម្លឹងមុខស្រីទាំងញញឹមជាប់ចាស់លើកដៃថ្វាយព្រះក្មួយស្រីសុភាពណាកូនស្រីរបស់ឯងស្អាតម្លឹងគ្នាបារម្ភក្នុងការធ្វើដំណើរណាព្រោះត្រូវឆ្លងដែនចូលទៅដីថៃតាមផ្លូវកាត់ផងខ្លាចតែរឿងនេះមានតែឯងទេដែលអាចជួយគ្នាបានព្រោះមកបង្ខំបែបនេះរកតែធ្វើប៉ាសពតក៏មិនទាន់ណាមិនអីទេមិនបាច់ប៉ាសពតក៏វាមិនអីដែរសំខាន់ឲ្យតែនាងធ្វើតាមយើងប្រាប់តែយើងធានាថាជូននាងឲ្យដល់ទីដៅតែម្ដងឯងទុកចិត្តលើគ្នាចុះគ្នាទុកចិត្តលើឯងនឹងហើយបានជាបណ្ដោយកូនស្រីឲ្យទៅជាមួយនឹងឯងនោះមានរវិដាក់ខ្លួនអង្គុយក្បែរមេដាស្ដាប់ការជជែកគ្នារវាងស្ត្រីម្នាក់នោះជាមួយនឹងម្ដាយនាងយ៉ាងយកចិត្តទុកដាក់លោកស្រីលើកដៃអង្អែលក្បាលកូនស្រីតិចតិចទាំងជំរុះវិចារដេវីកូនស្អែកនេះកូនត្រូវធ្វើដំណើរទៅស្រុកកំណើតជាមួយនឹងមិញឯងហើយណាយប់នេះកូនរៀបចំខោឲ្យហើយតើព្រោះត្រូវក្រោកពីព្រលឹមឲ្យទាន់ឡានតាក់ស៊ីគេចេញទៅប៉ោយប៉ែនពីម៉ោង4ផងណាកូនដេវីមើលមុខមាតាបន្តិចទើបស្រដីហេតុអីបានជាប្រញាប់យ៉ាងនេះទៅវិញម៉ាក់កូនមិនទាន់បានរៀបចំអីផងតែមិនអីទេកូនរៀបតែមួយផ្លែទេសំខាន់កូនចង់តែជួបជាមួយនឹងម៉ាក់ជ័យតែប៉ុណ្ណោះបានទៅឆាប់ក៏វាល្អម្យ៉ាងដែរណាម៉ាក់មិនអីទេក្មួយស្រីយើងទៅពិព្រឹកវាស្រួលជាងពេលថ្ងៃដែលអ្នកដំណើរច្រើនហើយពិបាកក្នុងការដឹកគេឆែកឆេរផងតែពួកយើងមិនមែនជាអ្នករកស៊ីរត់ពន្ធនោះវាមិនអីទេទុកចិត្តលើមីងចោះ
ផ្លូវទៅស្រុកថៃមិញថ្នាក់អត់ទៅហើយចាស់អរគុណអ្នកមិញណាម៉ាក់កូនសុំទៅរៀបចំឯវ៉ាន់សិនហើយអឺទៅចាស់កូនម៉ោង4ទៀបភ្លឺលីសូហ៊ីងយុំស្រស់ស្រីទេវីជាមួយនឹងម្ដាយមិញកំពុងទៅនៅលើរថយន្តតាក់ស៊ីដែលកំពុងបើកយ៉ាងលឿននៅលើផ្លូវជាតិលេខ5ឆ្ពោះទៅកាន់ស្រុកអូរជ្រៅដែលជាព្រំប្រទល់រវាងប្រទេសខ្មែរនិងប្រទេសថៃព្រៃឈើខ្មៅងងឹតរត់ថយក្រោយធ្វើឲ្យស្រស់ស្រីញញខំសម្លឹងមើលបណ្ដាភ្នែកសោះស្រីពិតជាម្នាក់បានឃើញនៅទេសភាពបែបនេះទេទាំងថ្មតូចធំដែលនៅអមផ្លូវជាតិញញស្រមៃតដល់ម្ដាយដែលនៅឯផ្ទះតែទឹកមុខស្រីញញឹមជាប់មើលទៅញញហាក់ដូចជាសប្បាយចិត្តណាស់ដែលដឹងថាបន្តិចទៀតនេះញញប្រហែលជាទៅដល់ទឹកដីអរញ្ញនៃប្រទេសថៃជាមិនខានមាននាវាមានដើមកំណើតនៅខេត្តឈៀងម៉ៃដែលមានចម្ងាយពីទីក្រុងបាងកកប្រហែលជា7,000 គីឡូឯណោះជីដូនបង្កើតរបស់នាងមានសញ្ជាតិខ្មែរជីតានាងជាជនជាតិថៃមានតែកូនស្រីម្នាក់គត់គឺម្ដាយរបស់នាងនេះតែម្ដងក្រោយពេលដែលម្ដាយនាងបានយកស្វាមីជាជនជាតិខ្មែរហើយត្រូវវិលត្រឡប់មករស់នៅលើទឹកដីនៃមាតុភូមិកម្ពុជាវិញនោះគឺតាំងពីដេវីនៅមានអាយុ7ខែម្ល៉េះកាលនោះនៅក្នុងឆ្នាំ1992មុនពេលដែលអន្តៈចូលស្រុកខ្មែរបន្តិចពេលមួយក្រោយដែលលោកតារបស់ដេវីបានទទួលអនុញ្ញាតកម្មតើលោកយាយរបស់នាងបានវិលមករស់នៅក្នុងស្រុកខ្មែរជាមួយនឹងកូនស្រីវិញដែលមានលោកយាយមិញម្នាក់រស់នៅឈៀងម៉ៃដដែលដោយគាត់មានកូនប្រុស3នាក់រស់នៅប្រទេសថៃនោះដែរកូនប្រុសទី2កូនទី3មានភរិយាគ្រប់គ្នាអស់ទៅហើយនៅសល់តែកូនប្រុសច្បងដែលមានអាយុជាង30ឆ្នាំទៅហើយនៅមិនព្រមយកប្រពន្ធទៀតពេលវេលាពិតជាកន្លងទៅឆាប់រហ័សមែនរយៈពេលជាង10ឆ្នាំមកនេះស្រស់ស្រីនាងមិនដែលបានទៅលេងជាមួយនឹងជីដូនមិញសោះជាហេតុធ្វើឲ្យនាងមានចិត្តរលឹកទៅដល់ជីដូនក៏សុំម្ដាយនៅក្នុងពេលវះកង់នេះដើម្បីទៅដល់លេងកំសាន្តនៅឈៀងម៉ៃដែលជាស្រុកកំណើតរបស់នាងគាត់ជូនជាពេលដែលសម្លាញ់របស់ម្ដាយនាងមកពីឈៀងម៉ៃហើយមកលេងនៅទីក្រុងភ្នំពេញនេះម្ដាយនាងក៏បានពឹងឲ្យគាត់ជួយជូននាងទៅដល់ជីដូនរបស់នាងផងទីបំផុតពេលវេលាក៏បានមកដល់ដែររថយន្តបានមកដល់បាត់ដំបងនៅម៉ោង8ព្រឹកគេឈប់ឲ្យអ្នកដំណើរស្រស់ស្រូបបន្តិចទើបធ្វើដំណើរបន្តទៅប៉ោយប៉ែទៀតដេវីមានទឹកមុខស្រស់ស្រាយណាស់ជាពិសេសនាងសប្បាយចិត្តនឹងមើលទេសភាពនៅតាមដងផ្លូវដែលមានសន្ទូងខៀវស្រងាត់ពិតជាអាកាសធម្មជាតិមិនងាយនឹងជួបប្រទះមែនស្រស់ស្រីគិតក្នុងចិត្តថាតើជាដូនមីងរបស់នាងមានមុខមាត់ដូចជាម៉ាក់យាយរបស់នាងដែរឬទេនោះលោកមាទាំង3នាក់ដែលនាងមិនធ្លាប់ស្គាល់សោះតើនៅពេលដែលបានជួបមុខនាងមិនដឹងជាទៅជាបែបណាដែរទេដេវីក្មួយចាស់ណាមីងចិត្តដាក់បេនឡានប៉ោយប៉ែតហើយណាមើលរៀបចំខ្លួនឲ្យស្រួលបួលទៅឬទេជាពិសេសកាន់បង្វេចឲ្យជាប់ណាក្មួយចាស់ខ្ញុំដឹងហើយដេវីសម្ដែងការរីករាយប្រចិត្តដល់ពេលដែលនាងនឹងបានឆ្លងចូលទៅដល់ប្រទេសថៃហើយឡានតាក់ស៊ីបានមកដល់រង្វង់មូលប៉ោយប៉ែតអ្នកដំណើរចុះជាបន្តបន្ទាប់មិញយើងហុចបង្វេចខោអាវឲ្យតដេវីដែលនាងស្លៀកពាក់ចាស់ចាស់មិនខុសពីអ្នករកស៊ីនៅតាមជ័យដែនប្រមាណទេអ្នកមិញយើងមើលមុខស្រីបន្តិចទៅនិយាយដេវីក្មួយទទួលក្រមាឲ្យចិត្តមុខហើយពាក់មួកនេះទៅណាកុំនិយាយអ្វីទាំងអស់ដើរតាមពីក្រោយមិញហើយជួយកាន់កន្ត្រកធំនេះផង
យើងធ្វើដូចជាអ្នករកស៊ីតែក៏មិនចាប់អារម្មណ៍ចំពោះយើងទេមីងចូលទៅទិញសម្បត្តិឆ្លងដែនសិនចាស់ណាមីងដេវីដើរមួយមួយរងចាំមីងយើងត្រឡប់មកពីទិញសម្បត្តិវិញហើយលីសូគាត់ស្រដីឡើងតិចតិចក្មួយដើរពីមុខមីងតែហើយរត់ឲ្យលឿនជាមួយនឹងក្មេងៗស្រកឯងនេះកុំធ្វើភ័យអសោះលីទេមីងនៅពីក្រោយឯងជាប់ហើយឆ្លងផុតតែពីទីនេះយើងផុតភ័យហើយមីងយើងដើរផ្លូវកាត់បែបនេះខ្ញុំដូចជាយ៉ាងមិនដឹងទេព្រោះមិនធ្លាប់សោះកំភៃអីមិញនៅចាំការពីឯងចនិចតោះពួកអ្នករកស៊ីមកកាន់តែច្រើនហើយបែបនេះវាងាយស្រួលដល់យើងក្នុងការឆ្លងកាត់ជាមិនខាននៅក្នុងទ្រុងរបស់ដេវីបេះដងស្ទើរតែពុកធ្លេងចេញមកក្រៅនាងភ័យផងអរផងដើរមកជិតដល់រនាំងខាំងស្រស់ស្រីលួចចោលកន្ទុយភ្នែកមកខាងស្នាមដៃពួកគួយកំពុងតែឆែកឆេររកអីវ៉ាន់ពីអ្នករត់ពន់ពីរបីអ្នកមិនបានរវល់នឹងញ៉ាំងឡើយធីតាដាក់មេប្រុសយ៉ាងលឿនចូលទៅក្នុងដីថៃដោយទឹកមុខញញឹមជាប់មិញយើងដើរមកដល់ដែរស្រដីទៅកាន់ញ៉ាំងទាំងទឹកមុខញញឹមដេវីក្មួយពិតជាឆ្លាតមែនតែប៉ុណ្ណេះយើងផុតមួយដំណាក់កាលយ៉ាងធំហើយដេវីសើចយកដៃរត់ត្រង់ខ្ញុំភ័យណាស់មិញអមៃមិញនេះពួកគួយម្នាក់ស្រែកហៅស្រីរត់ពន់តែដៃចិនខ្ញុំតែខ្ញុំរត់យ៉ាងលឿនមិនបានងាកមើលអ្នកណាឡើយមិញអើយមិញយ៉ាងសើចយើងគ្មានឯវ៉ាន់អីសំពេញសំពងគួយមិនឆៃទេក្មួយទោះបីជាទិញសម្បត្តិហើយក៏ដោយតែគេសង្ស័យគេហៅយើងចូលទៅសួរនាំមួយសន្ទុះសិនហើយស្រួលមិនស្រួលមិនឲ្យយើងឆ្លងទៅតែម្ដងចុះយើងទៅណាទៀតទៅមិញយើងត្រូវជិះឡានទៅមុខទៀតតែទាល់ដល់ផ្លូវបំបែកខាងមុខសិនព្រោះគេមិនដែលថាយើងជាខ្មែរទេក្មួយក៏និយាយអីអសោះព្រោះឡានតែហ៊ានអស់នោះវាឲ្យជិះតែពួកអ្នករកស៊ីជាជនជាតិថៃគ្នាវាទេពួកខ្មែរវាមិនឲ្យជិះឡាយមិញនឹងក្មួយបណ្ដាគ្នាជាមួយនឹងពួកអ្នករត់ពន្ធថៃមកឈប់ចាំត្រង់ផ្លូវបំបែកទៅស្រះកែវយើងចាំឡាននៅទីនេះឲ្យក្មួយថ្មនេះមានឡានពួកតិហានថៃមកដល់ឥឡូវហើយយើងជិះឡានពួកនោះវាស្រួលជាងជិះឡានឈ្នួលដែលគេឆែកច្រើនកន្លែងឡានពួកតិហានគ្មាននរណាគេឆែកទេពួកវាក៏ចេះរកស៊ីដូចតែគ្នាហ្នឹងហើយតែយើងឲ្យលុយថ្លៃឡានវាទៅរួចស្រេចទៅហើយតែដែលវាឯងត្រូវប្រយ័ត្នបន្តិចណាក្មួយពេលដែលឡើងឡានកុំនិយាយសួរនាំមិញឲ្យសោះជាពិសេសកុំឲ្យតាហ៊ានថៃឃើញមុខឯងឲ្យសោះលឿទេក្មួយត្រង់អង្គុយកុំមើលមុខហើយទាញមួកបាំងឲ្យជិតតែចាំមិញខ្ញុំដឹងហើយដែលវាជានារីវ័យឆ្លាតនឹងចាំសម្ដីមិញយើងគ្មានភ្លេចបន្តិចទេតោះមានឡានមកហើយពួកយើងប្រហែលជាជិត10នាក់ដែរវាឲ្យជិះហើយម្នាក់ទៅដល់បាងកកបង់ឲ្យតែ300បាតទៅរួចស្រេចទៅហើយឡើងឡានទៅក្មួយដែលវាកាន់ដៃមិញយើងជាប់ព្រមតអ្នករត់ពន់ជន់ជាតិថៃនាំគ្នារត់ស្រឡើងទៅលើឡានតិហ៊ានម្នាក់សួរទៅកាន់មិញយើងជាភាសាថៃថាខុនណាចាក់បាយណៃខាប់ណាមិញអញ្ជើញទៅណាដែរមិញយើងឆ្លើយតបជាភាសាថៃទៅវិញគ្មានបងអងដោយសម្ដីរបស់គាត់គឺជាជនជាតិថៃសុទ្ធសាធខាឆាន់ចាក់បាយជាងម៉ៃចាស់ខ្ញុំចង់ទៅជាងម៉ៃខោធនខាប់លុតភុំបៃម៉ៃថឹងឡុកបៃថឹងឡាំប៉ាងខាប់សុំទៅទៅចោះបាទឡានខ្ញុំទៅមិនដល់ទេទៅត្រឹមឡាំប៉ាងបានមិញយើងអះអញព្រោះឡានរបស់តាហាននេះគេទៅត្រឹមតែខេតឡាំប៉ាងប៉ុណ្ណោះបើមិនទៅដូចជាមិនកាតព្រោះពីឡាំប៉ាងទៅត្រូវជិះឡានបន្តទៀតបានទៅដល់ជាងម៉ៃ
តែបើមិនទៅដូចជាមិនកើតទេមីងយើងឆ្លើយទៅវិញភ្លាមចាស់ខ្ញុំទៅដែរឈប់ត្រឹមឡាំប៉ាំងក៏បានដែរ